លអានេះលើឈរលើបែលសម្រាប់ បាយសម្រាប់ ជើវាចង់មកមើលវាអាកំបាំងយ៉ាងម៉េចខ្លះទឹកវាវាបានវាដល់ថ្នាក់ហ្នឹងតែរហូតទៅចេះតែឃើញស្រាវជ្រាវទៅរឿងអីដែលយើងធ្វើរួមគ្នាធ្វើអត់បានអានេះប្រព័ន្ធលូវាមានតែមួយអានេះវាយហើយបន្តិចទៀតកាយចោលមកបើមិនកាយទេកន្លែងនេះទឹកខុំណាព្រោះយើងទុកចិត្តទឹកឲ្យលិចផ្ទះប្រជាលិចលិចដល់ណាទៀតរាជធានីភ្នំពេញយើងបើមិនកាយមិនធ្វើទុកដល់ណាមើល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 ចាក់មួយហើយមលូបមួយហើយមកតយកមួយទៀតមើលណាមលូបហើយមើលប្រហែលម៉ែត្រប៉ុណ្ណេះបាននេះ5ម៉ែត្រហ៎បានប្រហែល4នេះ 3ម៉ែត្រជាង4ម៉ែត្រ 4ម៉ែត្រ4ម៉ែត្រមើលឃើញធ្វើប្រឹមប៉ុណ្ណោះអត់មកអត់កមលោបយកមិនទៀតអីអ្នកស្រុកអើយអ្នកស្រុកអត់ទុកទេអត់ទុកទេគាត់ខ្ញុំវាពិបាកនៅសល់ចង្ងាយប្រហែលជា50ម៉ែត្រទេកំពុងតែដាក់ធ្វើវិធីម៉េចបើមួយមួយចាំតែមលោបមួយមួយចាំតែមលោបចឹងងាប់អស់ហើយយកយកអាកាយអត់ទេអានេះអានេះដឹងអាកាយបានអានេះឈរកន្លែងនេះកាយបានហើយនោះយកអាស្មៅអត់ទេដៃអត់ដល់ខ្ញុំមានអាអានោះ ចាប់កាយចោលហើយបាយបងនេះស្រួលមើលមកអូ អូសមកអានោះបានទេបន្លាយនេះរំលោភឥឡូវមកមើលនេះសល់ឯង50ម៉ែត្រ50ម៉ែត្រជាងទៀតដល់អាកន្លែងនេះដល់ដល់ទៀតមួយទៀតដើម្បីបុកទៅចកាអាលឹកណានេះគឺវាយចោលបងនេះបងនេះទៅវាយចោលអានោះគាត់ធ្លាប់ឥឡូវវាមកដល់កន្លែងហ្នឹងទៅវារួចអានេះត្រូវប្រើអានោះដើម្បីទាក់វាទាយកទៅតុកបាយបង បាយមើលនៅសល់50ម៉ែត្រទៀតអត់ចង់ដល់ទីមកទើទៅហ្នឹងឡើងអានោះបង្វិលខ្លួនរួចអូអានេះមានពូកអានេះមានពូកអានោះមានពូកទៀតពូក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  ទៅតាមទឹកលឿន ទឹកលឿនអានេះគុំលោបយកអស់អានេះដល់ប្រហែលជាចុងក្រោយសឡងប្រហែលជាសុំគូកាយកសឡងហើយលុយយកមកដាក់តិចដាក់សឡងនេះបើមិនដាក់សឡងទេវានៅទើប្រហែលជា100ម៉ែត្រវាមកដល់ខាងនេះអង្គើខ្លួនខាងនេះអត់រួចនេះសិតតែសម្រាប់សម្រាប់ទើមកពីលើមកវានៅគល់ឈើកន្លែងហ្នឹងពូនៅកន្លែងហ្នឹងទៅបដ ாய் ហ៎បាទ ទើស្អីនេះ អូអូអូអានេះស្អីគេនេះអូអានេះចាក់មកដល់នេះហ្មង ថ្ម ចាក់ថ្មមកដល់នេះហ្មងអូយម៉ែអើយម៉ែអានេះថ្មថ្មដែលចាក់មលោបចាក់ទៅវាគេអូអានេះគេយកនេះនេះនេះថ្មថ្មអូអានេះធំอ่ะអានេះគេចាក់យកមកអានេះចាក់យកអត់បានសម្រាប់គេធ្វើចឹងបណ្ដោយទៅនេះនេះនេះទឹកអូមកកអានេះមើលទឹកអូមើលទឹកទប់ប៉ុណ្ណេះបាត់ហើយថ្មខាងណាចាក់បងសំណងធ្វើយូរសំណងឬក៏ស្អីគេបងអានឹងមានដឹងទេសំណងថ្មីហ៎ អត់ទៅមកដល់ថ្មី អូបងស្រីទៅអញ្ជើញមកថ្មីអូអូចឹងបងមកអាហ្នឹងរួចអស់ហើយហ៎មកធ្វើលោបលឿនហ្នឹងកាយអាហ្នឹងអស់ នេះក៏វេទនាកាយដែរនេះ បាទ នេះក៏វេទនាកាយដែរ អានេះមានដាក់សាឡងកាយតម្លាក់វែងចោលបើអត់កាយអ្នកឯងទៅនៅទឹកនៅកន្លែងហ្នឹង ដាក់សឡងគឺលឹមហ្នឹងទៀតគឿងហ្នឹងអាហ្នឹង អូយម៉ែតសើមកអាអាអ្នកចាក់នេះខ្ញុំសង្ស័យអានេះចាក់ទុកទឹកឈោឈោវាស់ចុះមកមើលមើលប្រវែងណាមករាមករាអង្គុលទៅតិចតិចទៅធំហ្នឹងឯងទៅទៀតទេហែក5ម៉ែត្រស្រួលប្រវែងមកផ្ទះហ្នឹងមកល្វែងផ្ទះមកមកល្វែងផ្ទះគាត់អានេះទប់ទឹកហ្មងពីរល្វែង8ម៉ែត្រចឹងអានេះមិនមែនអានេះទៅហៅថ្មប្រប្រាស់ទឹកហ៎អឺលោកម្ចាស់ឲ្យលេងម្ចាក់លើចាក់នឹងកដាបលាយបងត្រឹមហ្នឹង7ល្វែងចាក់2ល្វែងហ្មង2ល្វែងត្រឹមនេះព្រំត្រឹមនេះផ្ទះ2ល្វែង8ម៉ែត្រអោលោកម្ចាស់នឹងពីណាម្ចាស់ហ្នឹងហូម្ចាស់នេះឲ្យឃើញអានេះចាក់ទប់កុំឲ្យវាសុតមកផ្ទះបាក់ខ្លាចបាក់អានេះចាក់ធ្វើចាក់ធ្វើអញ្ចឹងប៉ុន្តែចាក់អាហ្នឹងហើយគេនៅខាងលើងាប់អានេះមានអីទៀតអូយម្ចាស់ថ្លៃម្ចាស់ថ្លៃក៏អាក្រក់អាក្រីមែនណារួចព្រំចាក់ធ្វើយ៉ាងម៉េចឥឡូវហ្នឹង អានេះគ្រឹះថ្មទៀតគ្រឹះថ្មអានេះសម្រាប់រៀបឆ្លងទៅមើលសម្រាប់មកមកប្លែកបន្តិចទៀតពាក់ក្រានប្លែកបន្តិចទៀតឲ្យមើលមើលមាត់លូអើយពេលដែលចប់ពេលខាងលើមើលអសរជាតិអសរបរទេសគេយកអសរជាតិយើងយកទៅដូចនេះដល់ហើយឥឡូវមើលមកខាងក្រោមមើលសិតតែសម្រាប់អានេះទៅជាការអាឡឹកមកពីណាពីណីមកនោះវានៅកលកន្លែងហ្នឹងឃើញកលយ៉ាយ៉ាវាកលកន្លែងហ្នឹងនោះឃើញទៅអត់រួចដល់យកអាហ្នឹងអស់ហ្នឹងចេញអស់ទឹកទៅអស់បឺតអស់លីងមកនេះមើលលូខាងសាលារាជធានីភ្នំពេញពីរពីរប្រឡោះ3ប្រឡោះប៉ុណ្ណាណីប្រឡោះប៉ុណ្ណាណីព្រោះយើងបំពឹងទឹកខាងពូជតុងក៏មកហ្នឹងពលានយន្តហោះចាក់ជ្រូកព្រៃទាចោមចៅ3 QMI សំរោងក្រោមតពាំងកសាំងមកនឹងទាំងអស់វងមូចោមចៅស្អីស្អីនៅនេះធំហ่ะឥឡូវមើលមកនៅនឹងអញ្ចឹងហើយអាកន្លែងមិញនោះធ្វើអីដល់ថ្នាក់ហ្នឹងណាលីចាក់ថ្មដល់ថ្នាក់ហ្នឹងហើយវាធ្វើមិនទៅធ្វើមិនទៅអានេះយើងព្យាយាមទៀតតោះនោះមាត់លូមើលមើលមើលចាំតិចនោះនោះមាត់មើលមើលមើលឃើញទេបិទអស់ហើយអាលូអាលូធំបិទហើយនោះលិចគោកអស់ហើយអានេះ3គ្រាប់អានេះមើលថងដឹងស្អីខ្លះហើយនោះថងឃើញទេថងដឹងស្អីខ្លះហើយអញ្ចឹងយើងយកអាកន្លែងហ្នឹងចេញមួយទៀតយកអាហ្នឹងឲ្យស្អាតបាត់ទៅរួចអានេះសំណងនេះត្រូវហឺចេញទៀតដើម្បីឲ្យអិចចូលទៅយ៉ាងណាយ៉ាងណីតទៀតទេដឹងយ៉ាងម៉េចទេឥឡូវហ្នឹងខ្ញុំទៅទៀតហើយទៅវិញមើលថ្មនេះតថ្មសិតតែថ្មចាក់លើកទី1យើងទៅ ហើយចំណងបាក់ចូល អើសំណងនេះមើលនេះមើលសិតតែថ្មសិតតែគ្រឹះមកនឹងបាក់នៅកន្លែងណាអីកន្លែងណាបើធ្វើអាហ្នឹងមកមកអស់មិនទៅរួចអូទៅពាក់កណ្ដាលទៅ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 ហ៎ទៅទៅទៅអីអត់ទៅមិនទៀតឯងអុំលឿននឹងអីឯងអុំ100ទឹកអញ្ចឹងអីអើលឺលឺគេហៅថាពួកអភិជាទឹកអភិជាទឹកបើកូនវិញបើកើតកូនវិញគេហៅកូនអភិជាកើតកូននេះហ្នឹងឆ្លាតឆ្លាតហ៎ទៅទៅតិចតិចទៅណែមើលមើលអានេះសិតថ្មនេះសង្ស័យសង្ស័យពងចាក់ចាក់ធ្វើយ៉ាងម៉េចទៅធ្វើស្ពាននេះទៅទៅឡើងអើអាកន្លែងហ្នឹងវារឿងចឹងទៀតចុះអានេះសិតថ្មសង្ស័យចាក់ហៀមកហ្មងទឹកហូរខ្លាំងមើលអានេះជំរឿណាគាត់ចាក់ធ្វើអញ្ចឹងធ្វើបាតវាថាជ្រុលធ្វើបាតឲ្យឲ្យទៀបហ្មងទៅដល់គាត់ធ្វើខ្ពស់ពេកអញ្ចឹងទឹកវានៅលើគោកអ្នកក្រៅទៀតយើង ទៅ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 អើទៅទៅទៀតភ្លេចបើកភ្លេចបើកឥឡូវអស់ខែភ្លៀងហើយអស់ហើយខែភ្លៀងហើយព្យុះអី នៅជួសប្រហែលថ្ងៃទៀត ចូលអូព្យុះប្រហែលថ្ងៃទៀតតែយើងអត់កាយកន្លែងនេះដល់កចុះមិនអីមកក្រាមកក្រាទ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 ៅទៅទៀតរបូតទៅវិញទៅរបូតទៅវិញសំណងនឹងសង្ស័យបាក់មកក្រាធ្វើម៉េចហ៎ទាចាប់ពីលើនោះសំបួនចាប់ឡើងក្នុងសិនហ្នឹងទាញទាញទាញវាទៅអត់រួចកន្លែងហ្នឹងវាគួចហ៎ហ៎អមកក្រាចាប់ចាប់ថ្មអើទាញទាញទាញកើទៅមុខអមកក្រាទៅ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 ទាញវឹងឡើងលើគោកទៅទៅចាប់ទាញថ្មនោះអើទាញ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 ឡើងលើគោកហ្នឹងមួយទាញខាងមករាយមួយអនេះឯងងើបឈរដាក់ទៅមួយអានេះមើលមិនមែនទេប្រហែលជាទប់ទឹកចាំមើលឲ្យមើលរូបអូទប់ទឹកហើយអានេះខ្លាចច្រាំងបាក់ខ្លាចផ្ទះវាអាលុំ ដល់អញ្ចឹងទៅវាចាក់អារបៀបធ្វើអាងស្ទឹកតុកអឺស្តុកអញ្ចឹងបើវាយយកអាហ្នឹងអស់បានទៅរួចអានេះកាយគាត់កើតទេសឡង ហើយជាបរិយនឹងទុកទឹកធ្វើបរិយនេះមុនដល់ សម័យនេះ ទុកធ្វើបរិយ តតឹង8ម៉ែត្រអូបដ ாய் 8ម៉ែត្រអានេះប្រហែលជា5ម៉ែត្រ5ម៉ែត្រទៅ6ម៉ែត្រជាងពាក់កណ្ដាល ហើយបរិយទៅដល់សាងសង់អានេះគឺសន្តានទៅទុកទឹកហ្នឹង ខ្ញុំសង្ស័យទប់កុំឲ្យវារុញរុញទៅដី ចុះទៅក្នុងក្នុងទឹកហ៎ បាទរឿងវាតែប៉ុណ្្នឹងឯង ហើយចំនួនមុនទឹកបន្លាយនេះវាទឹកស្អុយផងវា ឥឡូវមានតែមួយឯងពឹងលើមេភូមិកើកើមេពងទាហ្នឹងមេខ្ញុំមកចាប់ដៃមើលមេអុយម៉ែហើយកែស្អាតហើយកែស្អាតអាកូនណាអើយអរគុណណាធ្វើអានេះធ្វើប៉ុន400ជាតិទៅមកជួបឲ្យល្អចឹងទៅបានពោជ័យច្រើនណាហ្នឹងធ្វើចឹងចឹងគេហៅថាពោជ័យពោជ័យវិជាបរដ្ឋធ្វើឲ្យតែបានធំចឹងទេបើទឹកមកអស់ហ្មងពីលើមកអស់ហ្មងមើលពីលើមកបើមានទឹកបើអស់ហ្មងណាបើយកអស់មកទឹកលេងសារនេះលេងមួយខែប្រាំងមួយខែប្រាំងនឹងចាប់ផ្ដើមធ្វើខែប្រាំងនេះយើងធ្វើឲ្យស្អាតគ្រប់បលាយមេធំធំធ្វើឲ្យប្រជាពលរដ្ឋពូសែនជ័យសบายចិត្តឈប់ឲ្យពិបាករឿងទឹកលិចទាំងទៀតប្រជាពលរដ្ឋគ្រប់ត្រូលខ្ញុំឲ្យខ្លាំងព្រេងខ្ញុំព្រេងអែដាមគួងស្រេងអិចនេះអិចបោះឲ្យខខ្ញុំឲ្យ support បោះថ្នាក់ដឹកនាំជាន់ខ្ពស់បោះរាជរដ្ឋាភិបាលជួយគ្រប់ត្រូលខ្ញុំទៀតជួយគ្រប់ត្រូលអស់ព្រេងខ្ញុំទៅរកចវាយខណ្ឌខ្ញុំលោកអាបាខណ្ឌខ្ញុំខ្ញុំអត់ទេខ្ញុំទៅរកចវាយក្រុងខ្ញុំទៀតឯដាមគួងស្រេងទៅទៀតអូខេចាប់ផ្ដើមមកពេលដល់ឲ្យទៅបានទឹកហូរខ្លាំងទឹករឿងថ្លាព្រោះតែអត់ហូរទេទឹកខាប់ហ្នឹងអាហ្នឹងបានន័យថាខាងលើវាកលហើយនោះនោះមានតែមួយកន្លែងនេះដកតើមកន្លែងនេះមួយតូចទេនេះអត់កើតទេមានតែទឹកកន្លែងនោះមួយតែអានេះមកបុកពីលើមកមានអីទៀតអានេះកុំបានថាមកកាយក្រុមទៀបទេបើអត់កាយវិញស្មើបាត់ទឹកនឹងស្ដោក នឹងនេះបិទបិទ អានបាទអានោះបាត់អស់ទៀតហើយនោះ នេះបិទដែរបងមានអីបែឡៃ បាទ មាត់លោកបិទបាត់ហើយនេះ ណោះមើលក្តារងឿអូតុកមួយមើលបិទទៅអាតុកនោះអត់មើលសម្រាប់ផឹកមិញខ្ញុំជិះមកដល់ហ្នឹងនោះនៅអាកំបាំងកន្លែងនោះមួយទៀតនោះអានោះកណប់ស្អែកដាក់សឡងមកវាយកណប់ហ្នឹងលើកោះកណប់ហ្នឹងចោលកណប់កន្លែងនោះកណប់ខ្ញុំស្មានតែ50ម៉ែត្រឥឡូវប្រហែលជា100ម៉ែត្រជាងផឹកមិញជិះទូកមកដល់ហ្នឹងជិះទូកមានកណប់មួយនៅកលកន្លែងនោះទឹក6ម៉ែត្រ6ម៉ែត្រ8ម៉ែត្រផ្ទះពីរល្វែងហើយធ្វើអាកន្លែងហ្នឹងមួយទៀត ពីនឹងអស់មួយទៀតមកមកមកចំហៀងនឹងអស់ហើយអស់អាលីងហើយឥឡូវយើងនៅសល់កន្លែងហ្នឹងមើលមើលមាត់អានោះបានទឹកអែបគៀននោះមួយឯនោះអានេះណែនក្ដនអស់ហើយសតទូចមែនតើហ្មងអាទៅទៅទៅប្លេចនេះប្រព័ន្ធលូវាមានតែមួយមួយនៅអែបគៀនទៀតទៅទៅទៅមុខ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  មួយហ្នឹងវាអែបគៀនទៀតវាអត់បានទៅទៀតទេវាអត់បានទៅអាធំហ៎បាទវាអែបគៀនបាត់អានោះចិត្តបាត់អានោះមាត់មានពីរចានេះបានមកជាហៀងតិចហ្នឹងឯងបានមកជាហៀងកាត់នេះទេអាចចំកណ្ដាលនោះពេញបាត់កដោនេះឯងដកអាហ្នឹងមើលបំទឹកស្រកអស់ពីលើឡើយអស់អាលីងមក កែទុំនឹងចេញហ្នឹងហូរវត្ត អានេះចាំយើងកាយពីលើចប់យកអាអិចមកដាក់អាហ្នឹងកាយមកនេះ ដីទៅមែនឡើងលឿនហ្នឹងហើយ បាត់ហើយនៅសល់ប្រហែល2ទឹក កន្លែងស្មៅនឹងស្កកនេះនេះហូរតាមនឹងទៅបន្តិចនេះ បាត់ហើយអស់នេះ បាទហូរ សល់តែបើកមុខប្រហែលជាសល់ប្រហែលជាកន្លះម៉ែត្រទេចឹងអានោះមួយ4ម៉ែត្ររបស់គេបិទ3ម៉ែត្រ3ឬ4 អឺអានោះ2 2 4 ពីពី ហេអានេះមិន2អានេះ3ម៉ែត្រមើលមើលពីលើមើលមើលពីលើមើល2ម៉ែត្រ 2ម៉ែត្រហា 2ម៉ែត្រ5 ហ្នឹងហើយ អញ្ចឹងបានន័យថាលូមួយ2ម៉ែត្រកន្លះអូ2ម៉ែត្រអឺទាំងអស់5ម៉ែត្រ បាទ ទៅទៅទៅអីអានេះបែលអានេះលើឈរលើបែលសម្រាប់ បាច់មែន ជើវាចង់មកមើលវាអាកំបាំងយ៉ាងម៉េចខ្លះទឹកវាវាបានវាដល់ថ្នាក់ហ្នឹងអើ ទៅរហូតទៅចេះតែឃើញស្រាវជ្រាវទៅរឿងអីដែលយើងធ្វើរួមគ្នាធ្វើអត់បាន សិតតែយនេះ អូសុំហេងអាដាមខួងស្រីដាក់ឯងយកដល់អស់ហ្នឹងឥឡូវវាំងនៅនៅស្អីស្កាសទៀតដល់អាសាមកមើលឃើញទេអាកន្លែងនេះហូរពីណាពីណីមកគឺនៅកន្លែងហ្នឹងអារៀបអានេះជ្រាបឆ្លងប៉ាសពតមួយរៀបឆ្លងមួយមកពីនោះមកគឺខ្ញុំខំទប់អានេះដើមឈើពីរដើមដើមឈើពីរដើម ធំហើយឃើញទេពីរប្រប៉ុណ្ណប៉ុណ្ណាណី អាហ្នឹងយើងធ្វើអាហ្នឹងមួយដងទៀតធ្វើអាហ្នឹងឲ្យមួយដងទៀតដើម្បីអីដើម្បីធ្វើអាហ្នឹងឲ្យស្អាតទៅទឹកវាមកអស់ហើយឥឡូវយើងទៀមទាប្រហែលជាទៀមទាសឡង់មែនតើហើយឥឡូវមើលវាំងដូនខ្ញុំឡើងឡើងឡើងគុកស្ញែងអស់ហើយអាហ្នឹងអូខេឃើញឃើញអាហ្នឹងទៅត្រូវយកអាហ្នឹងខាងខាងភ្នាក់ងារខ្ញុំក៏អត់បានមកបើភ្នាក់ងារខ្ញុំគាត់ជួយបោសគាត់ជួយជូតទៅភ្លៀងមកជួយទប់ឃើញទេទឹកអត់ហូរអត់រួចទៅទប់កន្លែងហ្នឹងជាប់អស់ ហើយបើអាហ្នឹងធ្លាយអាហ្នឹងទៅវាទៅគ្រោះថ្នាក់នៅខាងមុខទឹកអត់ហូរលូវាជាប់មួយលូប្រព័ន្ធអាហ្នឹងទៅទៅពីហ្នឹងទៅលូអញ្ចឹងឃើញខំទប់អាហ្នឹងតែបើសិនជាភ្លៀងយើងយកមកយកអស់ហ្នឹងអត់ភ្លៀងយើងយកអាហ្នឹងចេញទៅវាល្អតែយើងអត់យកវាបាំងដូចវាំងណូនអញ្ចឹងបាំងនៅកន្លែងហ្នឹងចឹងបាំងវាំងណូននៅហ្នឹងទឹកអត់ហូរទៅរួចហូរចន្លោះចន្លោះដល់យើងយកអាហ្នឹងចេញស្អែកខាងស្អែកក្រុមការងារខ្ញុំមកលើកអាហ្នឹងចេញយកអស់ហ្នឹងទៅទៀតគេហៅការងារប្រចាំថ្ងៃ ដូចផ្ទះអញ្ចឹងយើងបោសរាល់ថ្ងៃទៅស្អាតបោសមុខផ្ទះយើងបោសផ្ទះយើងហើយបោសមើលខុសត្រូវបន្លាយយើងទឹកអត់មានអីទេបន្លាយយើងធំណាស់បន្លាយយើង10ម៉ែត្រនេះបន្លាយយើង10ម៉ែត្រអូអានោះ5ម៉ែត្រលូប្រព័ន្ធលូ5ម៉ែត្រឃើញដល់យើងពេលភ្លៀងទៅយើងទប់អាហ្នឹងបើយើងកុំទប់អាហ្នឹងវិញទៅកកនៅខាងមុខហ្នឹងរត់តែពិបាកដោះស្រាយទៀតអញ្ចឹងបើសិនជាខ្ញុំកាយអាពីលើមិញមកអស់ហើយស្ដាយមួយសារទៀតស្ដាយពេលគោកហ្នឹងมันខ្លាំង យើងស្ដារមួយទៀតឃើញបាក់ឥឡូវឃើញប្រព័ន្ធលូទឹកឃើញស្រក់ហើយស្រក់នៅកន្លះហើយឃើញចាក់យ៉ាវណៃឃើញនេះអានេះគេពេលការពូកាយវាមាននឹងដើមឈើដើមឈើនេះដើមឈើនេះមើលដើមឈើអានេះដើមឈើធំគ្រាន់តែលើកដើមឈើនេះមកគ្រាន់តែមនុស្ស2 3នាក់យកដើមឈើនេះមួយមកនេះដើមឈើអត់តន់មានពីណាយកនេះកំពូលដើមឈើឃើញមើលគ្រាន់តែឃើញដើមឈើក៏ខ្លាចដែរនឹងប្រហែល10ឆ្នាំមកហើយ នៅស្ដូកឯងនៅនៅនៅបន្លាយឥឡូវដល់ពេលទឹកស្រកអស់ទៅឃើញដើមឈើមើលធ្វើអូអានេះបើកញូងវិញត្រូវប៉ាន់មកញាក់យ៉ាទម្លុះទម្លាយបើក3ដីឡូខ្ញុំបើក3ដីឡូបានប៉ុណ្ណឹងគ្រាន់តែទៅចំទៅអាកន្លែងហ្នឹងឯងយើងទាញវាអត់រួចទឹកអត់ហូរអញ្ចឹងបើសិនជាទៀមទាសឡងមកមួយខ្សែតែខ្ញុំសឡងបានកាយអាខាងលើហើយខ្ញុំអូសសឡងបានប្រវែងហ្នឹងមួយទៀតគ្រប់ទឹកខ្ញុំហើយបាន ឆ្នាំហ្នឹងទេឆ្នាំក្រោយយើងវានឹងលិចប៉ុន្តែឥឡូវវាលែងបញ្ហាបញ្ហាមួយឯងវាលឿនវាលឿនឆ្នាំក្រោយអឺម៉ាស៊ីនបូមគ្រប់ទិសអាធំធំធ្វើសាលារាជធានីភ្នំពេញធ្វើរួចអស់អាផ្លូវទៅខាងអមផ្លូវអាទិភ្លើងធ្វើទៅចាក់ទៅខាងបល័យតាហោរួចអស់កប់ស្រូវធ្វើឲ្យអស់ទៀតលូ5ធ្វើឲ្យអស់ទៀតទឹកមកឲ្យតែមានទឹកអត់ខ្លាចឬបូមទេ ឥឡូវឆ្នាំនេះវាពិបាកម៉ាស៊ីនយើងធ្វើអត់ទាន់ហើយអស់ហើយបើសិនជាបានធ្វើហើយអស់ហើយទឹកប៉ុណ្ណេះឲ្យតែបន្លាយធំទឹកឲ្យតែមានគេមានគេបូមទៅឥឡូវវានៅនៅអាហ្នឹងបើយើងធ្វើឲ្យស្អាតលយហ្មង